សួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយនៅរឿងមួយដែលមានចំណងជើងថា Pirates of the Caribbean វគ្គទី1ដែលមានចំណងជើងថា The Coast of the Black Pearl ដើម្បីចែកជូនជាមគ្គផលដល់បងប្អូនអរគ្នាបានទស្សនានិងស្ដាប់កម្សាន្តហើយខ្ញុំគិតថារឿងចាស់មួយហ្នឹងប្រហែលជាបងប្អូនយើងភាគច្រើនបានទស្សនារួចទៅហើយក៏បានភ្លេចខ្លះៗអញ្ចឹងទៅហើយណាមួយខ្សែរឿងមួយហ្នឹងខ្ញុំក៏ចូលចិត្តផងដែរដូចនេះហ្នឹងខ្ញុំក៏បានយកវាមកធ្វើការសម្រាយតែម្ដងទៅហ្នឹងហើយដើម្បីកុំឲ្យខាតពេលវេលាយូរតើយើងត្រូវតាមដានទស្សនាខ្សែរឿងរបស់យើងទាំងអស់គ្នាហ្នឹងហើយបងប្អូនអរគ្នាដោយសារតែខ្ញុំនឹងនិយាយរៀងឈឺដូចនេះបងប្អូនអាចធ្វើការបន្ថែមល្បឿនឲ្យកាន់តែមានរសជាតិហើយមុននឹងទស្សនា admin ក៏ស្នើសុំឲ្យបងប្អូនអរគ្នាសូមកុំភ្លេចជួយ subscribe និងការរំលឹកឲ្យ admin ម្នាក់មួយផងសាច់រឿងត្រូវបានចាប់ផ្ដើមឡើងនៅក្នុងឆ្នាំ1720នាសតវត្សទី18ដែលមានសភៅមួយដែលមានឈ្មោះថា Don Les បានធ្វើដំណើរទៅកាន់ Port Royal ដែលពេលនោះក្មេងៗស្រីម្នាក់ដែលមានឈ្មោះថា Elizabeth នឹងក៏បានជាចម្រៀងចោលសមុទ្រនៅលើសភៅមួយនោះនៅពេលដែលបានឃើញបែបនេះហើយ Pro-Gip នឹងក៏បានទៅហាមឃាត់ដោយសារតែគាត់នឹងបានគិតថាវាគឺជាប្រផ្នូលអាក្រក់ដែលធ្វើឲ្យសភៅរបស់ពួកគេនឹងអាចនឹងត្រូវរលាយហិនហោចជាមិនខាននោះទេប៉ុន្តែនៅពេលនោះកាប៉ីតែនសភៅដែលមានឈ្មោះថា Norrington នឹងក៏បានមកប្រាប់ថាមិនអីនោះទេបន្ទាប់មក Elizabeth នឹងក៏បានប្រាប់ទៅកាន់ Norrington ថានាងនឹងចង់ឃើញសមុទ្រខ្លាំងណាស់ប៉ុន្តែ Pro Norrington នឹងក៏បានប្រាប់ទៅវិញថាចោលសមុទ្រនឹងគឺសុទ្ធតែជាមនុស្សអាក្រក់ទាំងអស់គ្មានអាណាមួយល្អដូចជា admin សម្រាប់រឿងនោះទេបន្ទាប់ពីបានលើកបែបនេះហើយ Pro Governor ដែលជាឪពុករបស់ Elizabeth នឹងក៏បានមកហាម5ប្រាប់រឿងអាក្រក់ទៅកាន់កូនស្រីរបស់គាត់ហើយបន្តិចក្រោយមកស្រាប់តែ Elizabeth នាងក៏បានឃើញមានក្មេងប្រុសម្នាក់កំពុងតែអណ្ដែតនៅលើផ្ទៃទឹកទើបបានជានាងនឹងបានស្រែកឲ្យពួកគេទៅជួយអីចឹងទៅហើយនៅពេលដែលសំពៅរបស់ពួកគេនឹងបានបន្តដំណើរទៅមុខបន្តទៀតស្រាប់តែពួកគេនឹងក៏បានឃើញមានសំពៅនៅខាងមុខនឹងត្រូវបានគេវាយប្រហារខ្ទេចខ្ទីអស់រលីងទៅហើយនៅពេលដែលបានឃើញបែបនេះ Pro-Gip នឹងក៏បានប្រាប់ថាប្រហែលជាស្នាដៃរបស់ចៅសមុទ្រនឹងជាមិនខាននោះទេបន្ទាប់មកលោកពូ Governor នឹងក៏បានប្រាប់ឲ្យ Elizabeth នៅមើលក្មេងប្រុសម្នាក់នោះហើយគាត់នឹងក៏បាននាំគ្នាជិះទូកទៅមើលនៅខាងមុខលុះនៅពេលដែលក្មេងប្រុសម្នាក់នោះបានដឹងខ្លួន Elizabeth នឹងនាងក៏បានសួរនាំឈ្មោះទៅកាន់គេហើយគេនឹងមានឈ្មោះថា Will Turner បន្ទាប់ពីបានប្រាប់ហើយ Will នឹងក៏បានសន្លប់ទៅវិញបាត់ទៅរីឯ Elizabeth នៅពេលដែលនាងបានឃើញខ្សែករបស់ Will នាងក៏បានយកខ្សែករបស់គេតែម្ដងតែនាងមិនបានដឹងថាវាគឺជាកាក់របស់ចៅសមុទ្រនោះទេពេលនោះផងដែរនាងនឹងក៏បានឃើញសំពៅចៅសមុទ្រមួយដោយមិននៅឆ្ងាយពីទីនោះប៉ុន្មានទេតែបន្តិចក្រោយមកវានឹងក៏បានរលាយបាត់នៅក្នុងផ្ទៃផ្សែងសមុទ្របាត់ទៅលុះ8ឆ្នាំកន្លងផុតទៅ Elizabeth នាងក៏បានធំពេញកមុំស្ដោកតែម្ដងហើយឡើងខ្ចីញ៉ាញ់ហើយជារៀងរាល់ថ្ងៃនាងតែងតែយកខ្សែកនោះមកមើលចឹងទៅរីឯ Norrington ក៏បានឡើងទូនីតិជាមេបញ្ជាការធំនិងបានធ្វើពិធីអបអរនៅក្នុងទីក្រុងនឹងយ៉ាងអធិកអធមពេលនោះឪពុករបស់ Elizabeth នឹងក៏បានយកសម្លៀកបំពាក់ថ្មីមកឲ្យ Elizabeth ស្លៀកដើម្បីទៅចូលរួមនៅក្នុងកម្មវិធីមួយនោះប៉ុន្តែដោយសារតែសម្លៀកបំពាក់មួយនោះវារឹបខ្លាំងពេកដែលធ្វើនាងនឹងពិបាកស្លៀកខ្លាំងណាស់រីឯ Will នឹងគេក៏បានធំពេញកំឡោះផងដែរឯរូបរាងនឹងក៏មិនចាញ់អ្នកមើលប្រមាណឡើយដែលបច្ចុប្បន្ននឹងគេមានការងារជាអ្នក design ដែរនឹងកំបិតដែលនៅថ្ងៃហ្នឹងគេក៏បានយកដៅមួយដែរមកឲ្យឪពុករបស់ Elizabeth នឹងដើម្បីធ្វើជាកាដូបន្ទាប់មកនៅពេលដែល Elizabeth បានចូលមកនាងនឹងបានត្រេកអរជាខ្លាំងនៅពេលដែលបានឃើញវាម្ដងទៀតថែមទាំងបានរំលឹករឿងរ៉ាវចាស់ៗដែលពួកគេនឹងបានជួបគ្នានៅលើសំពៅនោះថែមទៀតផងងាកមកមើលប្រុសស្អាតម្នាក់ដែលមានឈ្មោះថា Jack Sparrow នេះវិញកំពុងតែបាយទឹកដែលកំពុងតែលេបថប់បាក់ទុករបស់គេហ្នឹងហើយនៅពេលដែលគេបានឃើញសារសពចោលសមុទ្រត្រូវបានគេព្យូកនៅទីនោះគេនឹងក៏បានអោនគ្រប់អីចឹងទៅលុះនៅពេលដែលគេបានទៅដល់កំពង់ផែ Port Royal ហើយទូករបស់គេនឹងក៏បានដាច់ខ្យល់ល្មមបន្ទាប់មកនៅពេលដែលប្រុសម្នាក់បានដើរមករកគេដើម្បីគេនឹងបង់ថ្លៃចំណតទូកនៅទីនោះស្រាប់តែអង្ឆេកនឹងក៏បានសោកលុយទៅកាន់ប្រុសម្នាក់នោះដើម្បីកុំឲ្យគាត់នឹងនិយាយច្រើនពេកលក្ខណៈថាតប៉ែអញ្ចឹងណាប៉ុន្តែបង្ឆេករបស់យើងនឹងគាត់បែរជាទៅលួចប្រាក់ពីប្រុសម្នាក់នោះទៅវិញរីឯនៅក្នុង Port Royal នេះវិញកំពុងតែធ្វើកម្មវិធីយ៉ាងហឹកហាក់ចំណែកឯ Elizabeth នេះវិញនាងចាប់ផ្ដើមមានអារម្មណ៍ថាមិនស្រួលហើយដោយសារតែរ៉ូបនោះវាក្តៅខ្លាំងពេកបន្ទាប់មកនៅពេលដែល Jake ប្រុងទៅលើសំពៅដែលមានឈ្មោះថា Don Les នោះដើម្បីលួចទាហានពីរនាក់ក៏បានមកហាមឃាត់ប៉ុន្តែនៅពេលនោះ Jake នឹងក៏បានធ្វើជាស៊ូសំណួរថាសំពៅមួយនឹងគឺជាសំពៅអ្វីហើយទាហាននៅទីនោះក៏បានរៀបរាប់អំពីសំពៅមួយនោះដែលមានល្បឿនលឿនអស្ចារ្យបំផុតគ្មានសំពៅមួយណាអាចយកឈ្នះវាបានឡើយនៅពេលដែលបានលើកបែបនេះហើយ Jake នឹងក៏បានប្រាប់ថាមានសំពៅមួយទៀតគឺខ្លាំងជាងនេះទៅទៀតដែលសំពៅនឹងគឺមានឈ្មោះថា Black Pearl នៅពេលដែលបានលើកបែបនេះហើយទាហានម្នាក់នឹងក៏បាននិយាយថាសំពៅមួយនឹងគឺគ្មាន
នុទេនៅលើលោកនេះព្រោះវាបានបើកដោយខ្មោចបិសាចតែប៉ុណ្ណោះពេលនោះទាហានម្នាក់ទៀតនឹងក៏បាននិយាយថាវាពិតជាមានពិតមែនពេលនោះដោយសារតែពួកគេកំពុងតែប្រកែកគ្នាខ្លាចថាមានថាអត់នឹងប្រូឆេកនឹងក៏បានលួចឡើងទៅលើសំពៅមួយនោះបានសម្រេចហើយនៅពេលដែលទាហានបានទៅតាមគេឲ្យចុះមកវិញទាហានក៏បានសួរហេតុផលថាហេតុអ្វីបានជាគេមកលើសំពៅនោះទៅវិញហើយតើប្រូឯងនឹងជាណាគេហើយឆេកនឹងក៏បានប្រាប់ថាគេមានឈ្មោះថាស្មីតចង់បានសំពៅមួយក្នុងចំណោមសំពៅទាំងអស់នោះនឹងជ្រើសរើសយកនាវិកទៅកាន់ថូរូកានៅពេលដែលបានលើកបែបនេះហើយទាហាននឹងបែរជាមិនជឿហើយនៅពេលនោះពួកគេក៏ចាប់ផ្ដើមបែកងាងរៀងខ្លួននេះចឹងទៅរីឯនៅរីងថននៅពេលដែលគេនៅជាមួយនឹងអេលីសាបេតហើយគេប្រុងនឹងសារភាពសូមរៀបការជាមួយនឹងអេលីសាបេតនោះស្រាប់តែនៅពេលនោះអេលីសាបេតនឹងនាងមានការពិបាកដកដង្ហើមជាខ្លាំងដោយសារតែសម្លៀកបំពាក់របស់នាងបន្ទាប់មកនាងនឹងក៏បានធ្លាក់ចូលទៅក្នុងទឹកសមុទ្រតែម្ដងរីឯជេកដែលបានឃើញនាងធ្លាក់ទឹកបែបនេះគេនឹងក៏បានប្រាប់ឲ្យទាហានទៅជួយប៉ុន្តែបងទាហានគាត់បែរជាមិនចេះហាត់ទឹកទៅវិញទើបបានជាគេនឹងសម្រេចចិត្តលោតទៅជួយតែម្ដងភ្លាមនោះស្រាប់តែខ្សែករបស់អេលីសាបេតនឹងក៏ចាប់ផ្ដើមបញ្ចេញថាមពលតែសេចក្តីវិនិច្ឆ័យហិនហោចនឹងហាក់បីដូចជាធំក្លិនផងដែររីឯវង្ជេកនឹងក៏បានព្យាយាមដោះសម្លៀកបំពាក់របស់អេលីសាបេតចេញនិងបានជួយជីវិតរបស់នាងបានសម្រេចបន្ទាប់ពីបានជួយជីវិតរបស់អេលីសាបេតរួចហើយវង្ជេកនឹងក៏បានឃើញខ្សែកនោះទើបគាត់នឹងក៏បានសួរនាំទៅកាន់អេលីសាបេតថាតើនាងបានខ្សែកមួយនេះមកពីណាពេលនោះទាហានរបស់ Norrington នឹងក៏បានប្រុងចាប់ជេកទៅបានជាអេលីសាបេតនឹងនាងធ្វើការហាមឃាត់បន្ទាប់មកនៅពេលដែល Norrington បានឃើញវង្ជេកគេនឹងក៏បានដឹងថាវង្ជេករបស់យើងនេះគឺជាចៅសមុទ្រដែលធ្លាប់ត្រូវបានគេចាប់ខ្លួនកាលពីមុនដែលមានឈ្មោះពិតថា Jack Sparrow តើមកនៅពេលដែលពួកគេចាប់ផ្ដើមឆែកឆេរនៅលើប្រារបស់ Jack ពួកគេនឹងក៏បានឃើញរបស់ប្រើប្រាស់របស់ Jack នឹងសុទ្ធតែ expire អស់ទៅហើយដែលធ្វើឲ្យ Norrington នឹងហូរចិត្តជាខ្លាំងដែលមិនដែលឃើញចោលសមុទ្រណាដាច់យ៉ៃបែបនេះឡើយលុះនៅពេលដែលពួកគេបានចាំ Jack នឹងក៏បានចាប់ Elizabeth វិញដើម្បីធ្វើជាចំណាប់ខ្មាំងនិងបានទាមទាររបស់ប្រើប្រាស់របស់គាត់នឹងយកមកវិញបន្ទាប់មក Jack នឹងក៏បានលោតតោងទៅតាមខ្សែខាងលើនិងបានឆ្លងពីទិសនោះបានសម្រេចហើយរីឯទាហានដៃឯករបស់យើងនឹងបែរជាបាញ់វង្ជេកនឹងមិនត្រូវតតែសោះបន្ទាប់មកនៅពេលដែលទាហានបានដេញតាមគេបន្តទៀតវង្ជេកក៏បានចូលទៅកន្លែងជើងដែកមួយកន្លែងដែលមានតែចាស់ប្រមឹកម្នាក់កំពុងតែដេកដូចឈូងាប់នៅទីនោះហើយកន្លែងនោះគឺជាការិយាល័យធ្វើការរបស់វាលផងដែរបន្ទាប់មកនៅពេលវង្ជេកបានព្យាយាមផ្ដាច់ខ្នោះដៃនោះដោយបានដដែលក្តៅហើយក៏បានធ្វើឲ្យគួររបស់លាដើម្បីវាដើរទៅមករីឯម៉ាស៊ីននឹងក៏បានដំណើរការហើយគាត់នឹងក៏បានផ្ដាច់ខ្នោះដៃរបស់គាត់នឹងបានសម្រេចលុះនៅពេលដែលវាលបានចូលមកវិញខណៈពេលដែលគេបានឃើញមួយរបស់វង្ជេកគេនឹងក៏ចាប់ផ្ដើមឆ្ងល់ហើយរីឯវង្ជេកនឹងក៏បានចេញមកនិងបានយកដាវភ្ជុងទៅកាន់វាលបន្ទាប់មកពួកគេនឹងក៏បានយកដាវប្រយុទ្ធគ្នាតែម្ដងហើយរីឯការប្រយុទ្ធរបស់ពួកគេនឹងគឺទឹកដៃប្រហាក់ប្រហែលគ្នាប៉ុន្តែនៅពេលនោះវង្ជេកនឹងក៏បានយកកាំភ្លើងភ្ជុងទៅកាន់វាលនឹងបានសម្រេចហើយភ្លាមនោះស្រាប់តែប្រូតាឃ្លោកសបាំងនោះក៏បានងើបចេញពីដេកនិងបានវាយក្បាលរបស់វង្ជេកសន្លប់តែម្ដងហើយរីឯទាហាននឹងក៏បានចូលមកចាំវង្ជេកយកទឹកឃុំឃាំងបានសម្រេចអញ្ចឹងទៅបន្ទាប់មកនៅពេលដែលពួកគេបានចាំវង្ជេកយកទឹកឃុំឃាំងជាមួយនឹងអ្នកទោសផ្សេងទៀតអ្នកទោសទាំងអស់នោះក៏បាននាំគ្នាដាក់មនោគមលួងលោមសាច់ឆ្កែដែលនៅក្បែរនោះកំពុងតែពំសោទ្វារគោករបស់ពួកគេតែវង្ជេកនឹងក៏បានប្រាប់ទៅកាន់ពួកគេថាគ្មានសង្ឃឹមនោះទេក៏ប្រឹងពេអពៅរីឯ Elizabeth កំពុងតែនៅក្នុងបន្ទប់នោះអ្នកបម្រើនឹងក៏បាននិយាយរឿង Norrington ដែលជាប្រុសល្អជាងគេលើលោកប៉ុន្តែអ្នកបម្រើផ្សេងទៀតនឹងក៏បាននិយាយថានៅមានវាម្នាក់ទៀតក៏ជាប្រុសល្អផងដែរបន្តិចក្រោយមកស្រាប់តែមានសំភៅមួយដែលមានឈ្មោះថា Black Pearl នឹងក៏បានតម្រង់មកទីនោះហើយរីឯឪពុករបស់ Elizabeth នឹងកំពុងតែនិយាយគ្នាជាមួយនឹង Norrington ស្រាប់តែក៏ត្រូវបានវាយប្រហារនៅទីនោះតែម្ដងនៅពេលដែលបានឃើញបែបនេះហើយអ្នកទោសទាំងអស់ហើយនឹង Jack នឹងក៏បានដឹងថាសំភៅដែលបានវាយប្រហារមកដល់ទីនោះគឺមានឈ្មោះថា Black Pearl ហើយពួកគេក៏បានជឿថានៅពេលដែលសំភៅបានទៅដល់ទីណាមនុស្សនៅទីនោះនឹងត្រូវស្លាប់ជាមិនខានបន្ទាប់មកក្រុមនាវិករបស់សំភៅ Black Pearl នឹងក៏បានវាយប្រហារទៅកាន់សម្រាប់ប្រជាជននៅទីនោះដើម្បីរកខ្សែករបស់ Elizabeth រីឯវាលនឹងក៏បានទៅជួយប្រជាជននៅទីនោះផងដែរបន្ទាប់មក Norrington នឹងក៏បានឲ្យឪពុករបស់ Elizabeth ទៅកាន់ការិយាល័យរបស់គេដើម្បីលាក់ខ្លួនដោយតើឲ្យគេទៅប្រយុទ្ធជាមួយនឹងក្រុមចៅសមុទ្រទាំងអស់នោះបន្ទាប់មកនៅពេលដែលក្រុមចៅសមុទ្របានសម្រុកទៅរក Elizabeth នឹងក៏បានព្យាយាមគេចខ្លួនចេញពីចៅសមុទ្រពីរនាក់ដែលមានឈ្មោះថា Rakete ហើយនិង Pitol បន្ទាប់មកនៅពេលដែល Elizabeth បានទៅលាក់ខ្លួនចៅសមុទ្រទាំងពីរនាក់នោះក៏បានទៅតាមរកនាងឃើញហើយពួកគេនឹងក៏បាននិយាយថាពួកគេមិនធ្វើអ្វីនាងនោះទេគ្រាន់តែឲ្យបន្តខ្សែកនោះមកនោះជាការស្រេចហើយនៅពេលដែលបានលើ
ពួកគេនិយាយបែបនេះហើយអេលីសាបេតនឹងក៏បានលេងល្បែងដោយនាងសុំចរចាជាមួយនឹងកាព្យតាន Black Pearl នៅពេលដែលបានលើកបែបនេះហើយពួកគេនឹងក៏បានសម្រេចចិត្តយល់ព្រមតែម្ដងរីឯ Will នឹងប៊ីនឹងត្រូវចោលសមុទ្រសម្រាប់គេទៅហើយប៉ុន្តែនៅពេលនោះសំណាងល្អស្រាប់តែមានអ្វីម្យ៉ាងនឹងក៏បានធ្លាក់ចំក្បាលចោលសមុទ្រម្នាក់នោះបន្ទាប់មកនៅពេលដែលគេព្រមទៅជួយ Elizabeth បន្តទៀតចោលសមុទ្រម្នាក់នឹងក៏បានគប់គ្រាប់បែកហើយនៅពេលដែលគ្រាប់បែកមួយនោះវាមិនផ្ទុះចោលសមុទ្រម្នាក់ទៀតនឹងក៏បានវាយក្បាលរបស់គេឲ្យសន្លប់តែម្ដងរីឯនៅក្នុងកុកអានេះវិញនៅពេលដែលចោលសមុទ្រទាំងពីរនាក់បានឃើញមុខជែកពួកគេនឹងក៏បានស្គាល់មុខជែកគឺធ្លាប់បានរួមការងារជាមួយគ្នាជាយូរយារណាស់មកហើយនៅលើសំពៅចោលសមុទ្រនោះហើយនៅពេលនោះពួកគេនឹងបែរជាមិនជួយជែកនោះទេថែមទាំងបាននិយាយឌឺដងផ្លែផ្កាទៅកាន់មុខជែកថែមទៀតផងពេលនោះមុខជែកនឹងក៏បានឌឺដងអំពីជោគវាសនារបស់ពួកគេវិញផងដែរក៏ដោយសារតែមុខជែកនឹងបានដឹងថាពួកគេនឹងបានត្រូវបដាសាយចឹងទៅរីឯ Elizabeth នៅពេលដែលពួកគេបានយកនាងទៅជួបមេចោលសមុទ្រដែលមានឈ្មោះថា Barbossa ហើយ Elizabeth នឹងក៏បានចរចាជាមួយនឹងក្រុមរបស់ពួកគេដើម្បីឲ្យពួកគេនឹងត្រឡប់ទៅវិញនិងកុំត្រឡប់មកវិញឲ្យសោះនៅពេលដែលបានលើបែបនេះហើយពួកគេនឹងចាប់ផ្ដើមនាំគ្នាសើចនិងមិនយល់ព្រមនោះទេទើបបានជា Elizabeth បានយកខ្សែកមួយនោះមកគម្រាមទម្លាក់ចូលទៅក្នុងទឹកសមុទ្រហើយបានកោតថានាងគឺជាអ្នកបម្រើនៅ Poroya ដែលមានតកូលថនថែមទៀតផងនៅពេលដែលបានលើបែបនេះហើយពួកគេនឹងចាប់ផ្ដើមភ័យបាជាខ្លាំងថែមទាំងបានសប្បាយអរថែមទៀតផងបន្ទាប់ពីបានយល់ព្រមនិងទទួលបានខ្សែកពី Elizabeth ពួកគេបែរជាបន្តបាញ់ប្រហារនៅទីនោះដដែលនិងបានចាប់យក Elizabeth ទៅជាមួយពួកគេថែមទៀតផងលុះនៅព្រឹកបន្ទាប់ Will មានការព្រួយបារម្ភទៅកាន់ Elizabeth ជាខ្លាំងនិងបានប្រាប់ទៅកាន់ Norrington ឲ្យព្យាយាមទៅតាមស្វែងរកនាងឲ្យចឹងទៅរីឯទាហានពីរនាក់នឹងក៏បានរំលឹកអំពីរឿងសំពៅដែលមានឈ្មោះថា Black Pearl នោះដែលពួកគេនឹងគឺបានជឿជាក់ថាជេប្រកាសជាដឹងរឿងរ៉ាវអំពីសំពៅមួយនោះជាមិនខាននោះទេព្រោះពួកគេបានលើអំពីជេនិយាយការពីម្សិលមិញបន្ទាប់មក Norrington នឹងក៏បានដេញ Will ចេញពីទីនោះនៅពេលដែលបានឃើញបែបនេះហើយ Will នឹងក៏បានសម្រេចចិត្តទៅរកជិកនៅក្នុងគោកដើម្បីឲ្យគេនឹងជួយតែម្ដងដែលមុខជេកនឹងកំពុងតែព្យាយាមកោសសោហើយនៅពេលដែល Will បានចូលមកដល់មុខជេកនឹងគាត់បែរជាធ្វើដេកទៅវិញបន្ទាប់មកនៅពេលដែលមុខជេកបានស្គាល់ឈ្មោះ Will ដែលមាន The Gold Turner ដែលជាចៅសមុទ្រមុខជេកនឹងក៏បានសម្រេចចិត្តជួយ Will តែម្ដងលុះនៅពេលដែល Will បានជួយជេកចេញពីគុកបានសម្រេចរួចហើយមុខជេកនឹងក៏បាននាំ Will ទៅលួចសំពៅមួយហើយ Will នឹងក៏បានប្រាប់ទៅកាន់មុខជេកថាគេនឹងសុកចិត្តស្លាប់ដើម្បីជួយ Elizabeth ដែលជាស្អាតជាងគេនៅក្នុងโลกអីចឹងទៅបន្ទាប់មកពួកគេនឹងក៏បាននាំគ្នាចូលទៅក្នុងទូកដើម្បីដើរឆ្លងកាត់នៅទីនោះរហូតដល់ចូលទៅក្នុងទឹកសមុទ្រលុះនៅពេលដែលពួកគេបានឡើងទៅប្រុងនឹងប្លន់សំពៅនៅទីនោះហើយក្រុមទាហាននៅទីនោះក៏ចាប់ដើមនាំគ្នាអស់សំណើចជាខ្លាំងដោយសារតែសំពៅមួយហ្នឹងគឺមិនអាចបើកបរតែគ្នាតែពីរនាក់បាននោះទេបន្ទាប់មកនៅពេលដែលពួកគេប្លន់សំពៅនោះបានសម្រេចហើយ Norrington នឹងក៏បានដឹងអំពីរឿងរ៉ាវមួយនេះទើបបានជាគេនឹងបានដឹកនាំកងកម្លាំងមួយកងធំទៅកាន់សំពៅមួយនោះដើម្បីចាប់ខ្លួនពួកគេទាំងពីរនាក់ប៉ុន្តែការពិតវាគ្រាន់តែជាល្បែងរបស់ពួកគេទាំងពីរនាក់តែប៉ុណ្ណោះនៅពេលដែលសំពៅរបស់ Norrington បានបើកទៅក្បែរសំពៅរបស់ពួកគេនឹងក៏បាននាំគ្នាលោតទៅតោងប្លន់សំពៅរបស់ Norrington នឹងបានសម្រេចដែលធ្វើឲ្យ Pro Norrington នឹងចាប់ផ្ដើមប៊ូម៉ែក្តៅចិត្តជាខ្លាំងបន្ទាប់មកនៅពេលដែលពួកគេបានចាកចេញពីទីនោះបានសម្រេចហើយទាហានរបស់ Norrington នឹងក៏បាននិយាយថាពួកគេនឹងមិនដែលឃើញចោលសមុទ្រណាតែបែរដូចជាអង្គជ័យនោះទេលុះនៅពេលដែលពួកគេបានចាកចេញពីទីនោះវានឹងក៏បានប្រាប់ទៅកាន់អង្គជ័យថាគេបានកើតនៅក្នុងប្រទេសអង់គ្លេសដែលម្ដាយរបស់គេនឹងបានចិញ្ចឹមគេដោយផ្ទាល់ដៃលុះនៅពេលដែលម្ដាយរបស់គេបានលាចាកលោកទៅវាតែងតែព្យាយាមស្វែងរកឪពុករបស់គេជានិច្ចដែលមានឈ្មោះថា Bill Turner នៅពេលដែលបានដឹងហើយជេនឹងក៏បាននិយាយថាគាត់នឹងបានស្គាល់ឪពុករបស់ Will នឹងច្បាស់ដូចថ្ងៃឪពុករបស់ Will គឺជាមនុស្សល្អដែលមានរហស្សនាមថា Bootstrap ដែលជាចៅសមុទ្រនៅពេលដែលបានលើកបែបនេះហើយ Will នឹងបែរជាមិនជឿថាឪពុករបស់គេនឹងគឺជាចៅសមុទ្រនោះទេហើយក៏បានគំរាមទៅកាន់ជេឲ្យឈប់មូលបង្កាយឪពុករបស់គេបន្តទៀតអញ្ចឹងទៅពេលនោះជេនឹងក៏បានធ្វើឲ្យ Will ទៅលើក្រាលហើយបានគំរាមទៅកាន់ Will ហើយជេនឹងនៅតែនិយាយថាឪពុករបស់គេនឹងគឺជាចៅសមុទ្រដដែលប៉ុន្តែគឺជាមនុស្សល្អដែលនៅថ្ងៃណាមួយ Will នឹងក្លាយទៅជាចៅសមុទ្រដែលជាមិនខាននោះទេបន្ទាប់មកជេនឹងក៏បានដាក់វាចោលហើយក៏បាននាំគ្នាធ្វើដំណើរទៅកាន់ថោទុកាដើម្បីទៅរកសារជាបន្តទៀតលុះនៅពេលដែលពួកគេបានទៅដល់ថោទុកាហើយនៅទីនោះគឺពោពេញទៅដោយភាពសប្បាយរីករាយដែលមានទាំង KTV Beer Garden អីចឹងទៅហើយអង្គរបស់យើងនឹងគាត់ក៏បានទៅជួយជាមួយនឹងអីរបស់គាត់ផងដែរគ្រាន់តែបានជួបភ្លាមអីរបស់អង្គនឹងក៏បានឲ្យអង្គញ៉ាំកំភ្លៀងតែម្ដងបន្ទាប់មកពួកគេនឹងក៏បាននាំគ្នាទៅរក Pro Kip ដែលកំពុងតែសង្វឹងស្ងាត់ដេកនៅក្នុងទ្រូងជូកដើម្បីបំភ្លេចទុក្ខបំបត្តិកង្វល់អីចឹងទៅគឺដើម្បីគាត់នឹងទៅជួយប្លន់យកសំពៅ Black Pearl ត្រឡប់មកវិញប៉ុន្តែក៏ត្រូវបាន Pro Kip នឹងប្រាប់ថាគឺវាមិនអាចទៅរួចនោះទេប៉ុន្តែនៅពេល
ដែលអង្គជេកបានប្រាប់ថាគាត់នឹងគឺមានវាដែលជាកូនចៅសម្បត្តិកូនថនណាប្រូគីបនឹងក៏បានសម្រេចចិត្តចូលរួមប្លន់សំពើ Black Pearl តែម្ដងរីឯ Elizabeth នឹងក៏ត្រូវក្រុមបងចៅសមុទ្រឲ្យនាងផ្លាស់ប្ដូរសម្លៀកបំពាក់ដើម្បីទៅជួបលាជាមួយនឹងប្រូបាប៊ូសាបន្ទាប់មកនៅពេលដែល Elizabeth បានទៅដល់តុអាហារនាងក៏បានសម្ដែងធ្វើជាបរិភោគអាហារដោយពោពេញទៅដោយសេចក្តីស្រែកឃ្លាដើម្បីកុំឲ្យពួកគេនឹងដឹងថានាងមានខ្សែជារាជវង្សអីចឹងទៅរីឯប្រូបាប៊ូសានឹងក៏បានយកផ្លែប៉ោមឲ្យនាងហូបប៉ុន្តែនាងបែរជាមិនហូបនោះទេដោយសារតែខ្លាចបងចៅសមុទ្រមកសង្ហាបាប៊ូសានឹងដាក់ថ្នាំពុលបន្ទាប់មកប្រូបាប៊ូសានឹងក៏បានយកបន្តោងខ្សែកចេញមកនិងបានប្រាប់ការពិតទៅកាន់ Elizabeth ថាការពិតវាគឺជាមាស Aztec បំណែកមាសចុងក្រោយបង្អស់នៅក្នុងផែនដីដែលសរុបគឺមានចំនួនរហូតដល់ទៅ882របស់កំណប់ Cortez ដោយសារតែភាពលោភលន់របស់គេវាបានធ្វើឲ្យធាតុរបស់គាត់នឹងត្រូវបដាសាដោយសារតែមានណាម្នាក់នឹងបានយកវាចេញពីកន្លែងរក្សាមាសនៅលើកោះមរណៈនោះនឹងត្រូវតែបណ្ដាសាមិនចេះស្លាប់ជាមិនខាននោះទេនៅពេលដែលបានលើកបែបនេះហើយ Elizabeth បែរជាមិនជឿអំពីព្រេងនិទានទាំងអស់នោះទេហើយប្រូបាវូសានឹងក៏បានប្រាប់ទៅវិញថាគាត់បានរកឃើញបំណែកមាសចុងក្រោយហើយដោយគាត់នឹងប្រមូលយកមាសទាំងអស់ហើយការពិតគាត់និងកូនចៅរបស់គាត់នឹងគឺត្រូវបានបណ្ដាសារួចទៅហើយដែលគាត់នឹងធ្វើការបូជាឈាមនៅទីនោះដើម្បីដកបណ្ដាសានោះចេញហើយនេះជាមូលហេតុដែលគាត់នឹងមិនទាន់សម្លាប់ Elizabeth គឺដើម្បីយកនាងទៅបូជានៅទីនោះនឹងឯងនៅពេលដែលបានលើកបែបនេះហើយ Elizabeth នាងប្រុងកិច្ចខ្លួនចេញពីទីនោះនិងបានយកកាំបិតចាក់ទៅកាន់ប្រូបាវូសាប៉ុន្តែនៅពេលនោះប្រូបាវូសានឹងបែរជាមិនស្លាប់ហើយនៅពេលដែល Elizabeth បានរត់ចេញមកខាងក្រៅនៅលើសំពៅមួយនោះគឺពោពេញទៅដោយគ្រោងជើងខ្មោចដែលត្រូវបានបដាសាគឺនៅពេលដែលពួកគេត្រូវពលឺប្រច័ណ្ឌពួកគេនឹងក្លាយទៅជាខ្មោចជាមិនខានបន្ទាប់មកនៅពេលដែល Elizabeth នាងបានព្យាយាមគេចខ្លួនចេញពីទីនោះខ្មោចនៅទីនោះក៏បានដេញតាមចាប់នាងហើយសម្បីតែសត្វស្វារបស់ប្រូបាវូសានឹងក៏បានក្លាយទៅជាខ្មោចផងដែរ រីឯជេកនៅពេលដែលគេបានឲ្យប្រូគីប្រមូលនាវឹកមកនាវឹកទាំងអស់នោះគឺចាស់អស់ទៅហើយដែលមិនសមធ្វើដំណើរនោះទេភ្លាមនោះស្កាប់ថៃជេកនឹងក៏បានឃើញអាណាម៉ារីដែលជាម្ចាស់បំណុលក៏បានបន្លំខ្លួននៅទីនោះផងដែរព្រោះនាងបានមករកជេកដើម្បីគេសងទោសរបស់នាងវិញពេលនោះជេកហើយនឹងវាលនឹងក៏បានសម្រេចចិត្តថានឹងសងសំពៅមួយនោះទៅឲ្យនាងនៅពេលដែលពួកគេនឹងសម្រេចការងារលុះនៅពេលដែលពួកគេបានធ្វើដំណើរចេញទៅបាន2-3ថ្ងៃសំពៅរបស់ពួកគេនឹងក៏បានជួយជាមួយនឹងខ្យល់ព្យុះបានបបោកមកយ៉ាងខ្លាំងដែលធ្វើឲ្យម្នាក់នឹងបន់ម៉ែបន់ឪឲ្យជួយចឹងទៅលុះនៅព្រឹកបន្ទាប់ប្រូបាវូសានឹងក៏បានទៅដល់កោះមរណៈនោះបានសម្រេចនិងបាននាំ Elizabeth ចូលទៅក្នុងបន្តទៀតដើម្បីយកនាងទៅបូជាក្នុងការដកបដាសារីឯប្រូជេកនឹងក៏កំពុងតែតាមមកពីក្រោយផងដែរហើយខណៈពេលដែលនៅលើទូកវាលគេហាក់បីដូចជាមិនមានជំនឿចិត្តទៅកាន់ជេកនោះទេតែក៏ត្រូវបានប្រូគីបនឹងបានប្រាប់ថាជេកគឺជាអតីតកាពីតារបស់សំពៅ Black Pearl កាលពីមុនបន្ទាប់មកប្រូគីបនឹងក៏បានបន្តរាយរាប់ពីប្រវត្តិទីថាកាលពីមុននឹងប្រូបាវូសានឹងបានធ្វើការសហការគ្នាជាមួយនឹងជេកដើម្បីទៅកោះមរណៈនោះប៉ុន្តែនៅពេលនោះប្រូបាវូសានឹងក៏បានក្បត់និងបានទុកឲ្យជេកស្លាប់នៅទីនោះប៉ុន្តែសំណាងល្អជេកក៏បានព្យាយាមរកវិធីចេញពីកោះមួយនោះដោយបានយកអណ្ដើកពីក្បាលចងភ្ជាប់ជាមួយនឹងសក់និងបានគេចខ្លួនចេញពីកោះមួយនោះបានសម្រេចថែមទៀតផងរីឯក្រុមរបស់ប្រូបាវូសានៅពេលដែលពួកគេបានចូលទៅក្នុងកោះនោះបានសម្រេចហើយភីថលហើយនឹងរេខេធីនឹងក៏បានទៅប្រមូលយកមេប្រាស់ដើម្បីយកទៅលក់យកលុយដាក់ធនាគារដេកស៊ីដល់ចាស់តែម្ដងបន្តិចក្រោយមកបញ្ឆេហើយនឹងវាលនឹងក៏បានជិះទូកចូលទៅដល់ទីនោះហើយនៅពេលដែលពួកគេបានទៅមុខបន្តទៀតពួកគេនឹងក៏បានឃើញក្រុមរបស់ប្រូបាវូសានឹងបានចាប់យក Elizabeth ចូលទៅទីនោះផងដែររីឯមាស Aztec ក៏នៅទីនោះទាំងអស់ហើយពួកគេនឹងក៏បានដាក់មាសចុងក្រោយដើម្បីបង្ហូរឈាម Elizabeth ក្នុងការដកបណ្ដោះសាររបស់ពួកគេនឹងអស់រយៈពេលជាង10ឆ្នាំមកហើយនោះនៅពេលដែលបានឃើញបែបនោះជេកនឹងក៏បានឲ្យវាលនៅទីនោះគឺទុកឲ្យគេនឹងរកវិធីទៅជួយ Elizabeth វិញប៉ុន្តែនៅពេលនោះស្រាប់តែវាលនឹងក៏បានសម្ពងគាត់ឲ្យសម្លាប់បាត់ទៅដោយទុកឲ្យគេនឹងទៅជួយ Elizabeth វិញបន្ទាប់មកនៅពេលដែលប្រូបាវូសាបានបង្ហូរឈាមរបស់ Elizabeth ចូលទៅក្នុងមាសចុងក្រោយហើយនោះពួកគេនឹងបែរជាមានអារម្មណ៍ថាបណ្ដាសាមួយនឹងបែរជាមិនទាន់ដកនោះទេបន្ទាប់មកប្រូបាវូសានឹងក៏បានបាញ់កូនចៅរបស់គាត់ដើម្បីធ្វើតេស្តតែកូនចៅរបស់គាត់នឹងបែរជាមិនស្លាប់ធ្វើពួកគេនឹងបានដឹងថា Elizabeth នឹងនាងគ្មានទំនាក់ទំនងអីជាមួយនឹងតកូល Turner នោះទេដែលធ្វើឲ្យប្រូគាត់ចាប់ផ្ដើម
ខឹងជាខ្លាំងនឹងបានវាយទៅកាន់អេលីសាបេតថែមទៀតផងរីឯវាលនឹងក៏បានហែកទឹកទៅយកអេលីសាបេតចេញពីទីនោះហើយនាងក៏បានយកមាសមួយដុំចេញពីទីនោះផងដែរស្របពេលនោះកូនចៅរបស់ប្រូបាវូសានឹងក៏បានធ្វើបាតកម្មដោយសារតែខឹងនឹងប្រូបាវូសាដែលបានឲ្យគ្រប់គ្នាមកទីនេះដែលបូជានឹងមិនដែលទទួលបានជោគជ័យម្ដងណាឡើយបន្ទាប់មកនៅពេលដែលសត្វស្វាបានដឹងថាអេលីសាបេតបានគេចខ្លួនចេញពីទីនោះវានឹងក៏បានស្រែកហើយស្របពេលនោះផងដែរចេកនឹងក៏បានងើបពីសន្លប់នៅពេលដែលពួកគេបានឃើញចេកពួកគេនឹងក៏បានឆ្ងល់ថាហេតុអ្វីបានជាមជេររបស់យើងនឹងមិនទាន់ស្លាប់ទៀតនឹងបានចាប់យកចេកតែម្ដងរីឯវានៅពេលដែលគេបានជួយអេលីសាបេតទៅលើសំពើរបស់ពួកគេបានសម្រេចហើយអេលីសាបេតនឹងក៏បានឃើញប្រូគីបនៅទីនោះផងដែរហើយនាងនឹងក៏បានដឹងថាចេកនឹងគឺមកជាមួយនឹងពួកគេរីឯប្រូបាវសាប្រុងសម្រាប់ចេកចោលទៅហើយប៉ុន្តែនៅពេលនោះចេកនឹងក៏បានប្រាប់ថាគាត់បានស្គាល់អ្នកដែលមានតកូល Turner នៅពេលដែលបានលើកបែបនេះហើយប្រូបាវសានឹងក៏បានសម្រេចចិត្តទុកជាបុត្ររបស់គេម្ដងទៀតរីឯអេលីសាបេតនឹងគ្រប់គ្នានៅពេលដែលពួកគេបានចាក់ចេញទៅវានឹងក៏បានទៅរុំរបួសឲ្យអេលីសាបេតដែលពួកគេនឹងបានថាប់គ្នាទៅហើយរីឯអេលីសាបេតនឹងក៏បានយកមាសនោះឲ្យទៅកាន់វាលវិញហើយពេលនោះវាក៏បានប្រាប់ថាមាសមួយនោះគឺជាឪពុករបស់គេដែលបានឲ្យវាមកគេកាលនៅពីក្មេងនៅពេលដែលបានលើកបែបនេះហើយអេលីសាបេតនឹងក៏បានដឹងថាវាមានឈាមតកូលជា Turner ដែលជាចៅសមុទ្រថែមទៀតផងរីឯវានឹងគេក៏ជឿជាឥតសង្ស័យដោយសម្ដីអេលីសាបេតថាគេមានតកូលជាចៅសមុទ្រពិតប្រាកដមែនរីឯប្រូបាវសាហើយនឹងចេកពួកគេក៏បាននាំគ្នារំលឹករឿងរ៉ាវចាស់ៗដែលប្រូបាវសានឹងបានទុកឲ្យចេកស្លាប់ប៉ុន្តែគេបែរជាមិនស្លាប់ហើយមិនត្រូវបណ្ដាសាដោយគ្រប់គ្នាទៅវិញបន្តិចក្រោយមកនៅពេលដែលពួកគេបានឃើញសំពៅរបស់បងចេកនៅខាងមុខបងចេកនឹងក៏បានព្យាយាមនិយាយទៅកាន់ប្រូបាវសានឹងដើម្បីកុំឲ្យពួកគេដេញតាមសំពៅរបស់គេប៉ុន្តែពេលនោះប្រូបាវសានឹងក៏បានឲ្យគេចាប់យកចេកយកទៅឃុំឃាំងរីឯសំពៅរបស់អេលីសាបេតនៅពេលដែលបានឃើញសំពៅរបស់ប្រូបាវសាដេញតាមពីក្រោយពួកគេនឹងក៏បានបញ្ញាប់បើកគេចេញពីទីនោះតាមតែអាចធ្វើទៅបានហើយពួកគេនឹងក៏បានសម្រេចចិត្តទម្លាក់របស់ធ្ងន់ៗចេញដើម្បីឲ្យសំពៅរបស់ពួកគេនឹងស្អាតជាងមុនអីចឹងទៅប៉ុន្តែបន្តិចក្រោយមកសំពៅរបស់ប្រូបាវសានឹងក៏បានគេវាយប្រហារទៅកាន់សំពៅរបស់អេលីសាបេតរីឯសំពៅរបស់អេលីសាបេតនឹងក៏បានត្រៀមទប់ទល់វិញផងដែរបន្ទាប់មកពួកគេនឹងក៏បានបាញ់គ្នាទៅវិញទៅមកយ៉ាងចាស់ដៃតែម្ដងតែបើអូខេនឹងក៏បានស្អែកថាក្តីសំពើខ្ញុំអស់ហើយបងរីឯរ៉េកេធីនៅពេលនោះសមនឹងក៏បានហោះទៅចំភ្នែករបស់គេប៉ុន្តែគេមិនអីនោះទេបន្តិចក្រោយមកអេលីសាបេតនឹងក៏បានដឹងថានាងបានបាត់មាសពីករបស់នាងទៅបានជាវាលនឹងចូលទៅរកមាសនោះតែម្ដងបន្ទាប់មកនៅពេលដែលក្តៅសំពើរបស់ជេងបានបាក់ទៅលើសំពើរបស់ប្រូបាវសាក្រុមរបស់ប្រូបាវសានឹងក៏បានបោះខ្សែតោងទៅលើសំពើរបស់ពួកគេហើយស្របពេលនោះវាលនឹងក៏បានជាប់នៅខាងក្រោមនោះថែមទៀតផងរីឯជេងនៅពេលដែលបានចេញមកពីគុកហើយបានសម្រេចគេនឹងក៏បានទៅដណ្ដើមខ្សែកពីចៅសមុទ្រនិងបានតោងទៅលើសំពៅរបស់អេលីសាបេតវិញនិងបានជួយអេលីសាបេតបានមកវិញផងដែរបន្ទាប់មកចេកនឹងក៏បានសួរអេលីសាបេតរកមាសមួយនោះប៉ុន្តែនៅពេលនោះនាងបែរជាបាត់វាលទៅវិញទៅបានជានាងនឹងបញ្ញាប់ទៅជួយវាលវិញម្ដងលុះនៅពេលដែលស្វារបស់ប្រូបាវសាបានយកមាសនោះទៅវិញចេកនឹងក៏បានព្យាយាមទៅតាមចាប់ប៉ុន្តែប្រូបាវសានឹងបានយកវាបានសម្រេចទៅហើយបន្ទាប់មកប្រូបាវសានឹងក៏បានដាក់ឲ្យពួកគេដាក់គ្រាប់បែកបំផ្ទុះនៅទីនោះជាមួយនឹងវាលតែម្ដងដែលធ្វើឲ្យអេលីសាបេតនាងគិតថាវាលនឹងបានស្លាប់បាត់ទៅហើយប៉ុន្តែការពិតវាលគឺនៅរស់រានមានជីវិតនិងបានឡើងទៅលើសំពើរបស់ពួកគេថែមទៀតផងតមកវាលនឹងក៏បានគំរាមសម្រាប់ប្រូបាវសាដើម្បីឲ្យប្រូដោះលែងអេលីសាបេតប៉ុន្តែប្រូបាវសានឹងក៏បានប្រាប់ថាគាត់នឹងគឺមិនចេះស្លាប់នោះទេនៅពេលដែលបានលើកបែបនេះហើយវាលនឹងក៏ប្រុងសម្លាប់ខ្លួនឯងជំនួសវិញដែលធ្វើឲ្យប្រូបាវសានឹងចាប់ផ្ដើមងឿងឆ្ងល់ជាខ្លាំងរីឯចេកនឹងក៏បានប្រាប់ការពិតថាការពិតវាលគឺមានតកូល Turner បន្ទាប់ពីបានដឹងការពិតហើយប្រូបាវសានឹងក៏បានសម្រេចចិត្តយកព្រមដោះលែងពួកគេតែម្ដងតែពួកគេបែរជាកុហកវាលទៅវិញដោយពួកគេបានចាប់ចេកគំរាមនិងត្រៀមទម្លាក់អេលីសាបេតចេញពីសំពៅមួយនោះថែមទៀតផងលុះនៅពេលដែលបងចេកនិងកញ្ញាអេលីសាបេតបានលោតចុះទៅខាងក្រៅពួកគេនឹងក៏បាននាំគ្នាហៅទៅកាន់កោះមួយដែលមានឈ្មោះថា Rembrandt រីឯសំពៅរបស់ប្រូបាវសានឹងក៏បាននាំគ្នាចាក់ចេញពីទីនោះបាត់ស្រមោលឈឹងពីផែនដីតែម្ដងរីឯអេលីសាបេតនឹងក៏បានស្កេកសួរទៅកាន់ចេកជាច្រើនដងដោយសារតែគេគឺជាអតីតកាពីតេន Black Pearl តែបែរជាគ្មានវិធីការពារខ្លួនទៅវិញបន្ទាប់មកចេកនឹងក៏បានទៅរកស្កាផ
ផឹកដែលគេបានលាក់ទុកនៅទីនោះនៅពេលដែលបានឃើញបែបនេះហើយអេលីសាបេតនឹងមានការហូរចិត្តជាខ្លាំងដែលជេកតែងតែតាំងខ្លួនជាកាពីតែនតែបែរជាគ្មានដំណោះស្រាយទៅរកស្រាយផឹកទៅវិញបន្ទាប់មកអេលីសាបេតនឹងក៏បានសម្រេចចិត្តលេងល្បិចដាក់ជេកតែម្ដងដោយនាងនឹងបានបញ្ចុកស្រាឲ្យជេកសវឹងបែកងាងតែម្ដងលុះនៅព្រឹកបន្ទាប់អេលីសាបេតនាងក៏បានប្រមូលស្រាទាំងអស់នោះដុតចោលដែលធ្វើឲ្យជេកចាប់ផ្ដើមមូម៉ៅក្តៅចិត្តជាខ្លាំងដែលការដុតមួយនោះគឺអេលីសាបេតចង់ផ្ដល់សញ្ញាទៅកាន់ឪពុករបស់នាងឲ្យមកជួយនាងតែប៉ុណ្ណោះពេលនោះជេកនឹងប្រុងរត់ចោលនាងទៅហើយប៉ុន្តែបន្តិចក្រោយមកសំពៅឪពុករបស់នាងក៏បានមកដល់កោះទីនោះពិតមែនលុះនៅពេលសំពៅរបស់ Norrington បានមកយកពួកគេអេលីសាបេតនឹងក៏បានឲ្យពួកគេបញ្ញាប់ទៅជួយវាលប៉ុន្តែពួកគេនឹងហាប់ដូចជាមិនចង់នោះទេពេលនោះអេលីសាបេតនឹងក៏បានសម្រេចចិត្តដោះដូរដោយនាងនឹងសុកចិត្តរៀបការជាមួយនឹង Norrington បើសិនជាពួកគេបញ្ញាប់ទៅជួយវាលរីឯជេកនៅពេលដែលបានលើដូចនេះគេនឹងមានការសប្បាយអរជាខ្លាំងព្រោះគេនឹងបានស្រាផឹកអីចឹងទៅបន្ទាប់មក Norrington នឹងក៏បានយល់ព្រមតាមអេលីសាបេតរីឯក្រុមរបស់វាលនៅពេលដែលពួកគេត្រូវបានយកទៅឃុំឃាំងជាមួយនឹងសមាជិករបស់ពួកគេផ្សេងទៀតវាលនឹងក៏បានសួរនាំទៅកាន់ភេទថលអំពីឪពុករបស់គេទើបបានជាភេទថលនឹងបានប្រាប់គ្រប់យ៉ាងទៅកាន់វាលតែម្ដងថាការពិតឪពុករបស់វាលនឹងគឺជាសមាជិក River ក្រុមរបស់ជេកហើយក៏បានបះបោរជាមួយនឹងប្រូបាភាសាដើម្បីប្រមូលលេបយកមាសប្រាក់នៅលើកោះមរណៈនោះប៉ុន្តែនៅពេលនោះប្រូបាភាសានឹងក៏បានក្បត់ឪពុករបស់វាលវិញហើយឪពុករបស់វាលនឹងក៏បានយកមាសមួយដុំឲ្យទៅកាន់វាលកាលពីនៅក្មេងដើម្បីឲ្យគ្រប់គ្នានឹងត្រូវបានបណ្ដាសាបន្ទាប់មកប្រូបាភាសានឹងក៏បានចាប់យកឪពុករបស់វាលចងភ្ជាប់ជាមួយនឹងកណ្ដុងកំភ្លើងហើយក៏បានទម្លាក់ចូលទៅក្នុងទឹកសមុទ្រគឺដើម្បីឲ្យឪពុករបស់វាលនឹងត្រូវរស់នៅក្នុងទឹកសមុទ្រនោះជារៀងរហូតបន្ទាប់មកពួកគេនឹងក៏បានដឹងថាមានតែឈាមតកល់របស់ Turner ទេដែលអាចដោះបណ្ដាសាបានដែលនៅពេលនោះវានឹងបានយឺតពេលបាត់អស់ទៅហើយលុះនៅពេលយប់ឡើងនៅពេលដែលក្រុមរបស់ Norrington ហើយនិងជេកបានទៅក្បែរសំពៅរបស់ប្រូបាភាសាបានសម្រេចហើយបងជេកនឹងក៏បានឲ្យឌីរបស់ Norrington នៅទីនេះហើយឲ្យទូគេមួយជិះចូលទៅខាងក្នុងគឺដើម្បីទៅបញ្ឆោតឲ្យចៅសមុទ្រទាំងនោះចេញមកខាងក្រៅចំណែកអេលីសាបេតក្រុមទាហាននឹងក៏បានដាក់នាងនៅក្នុងបន្ទប់ហើយបន្ទាប់មកនៅពេលដែលពួកគេបានទៅដល់ពេលវេលាដែលត្រូវបូជាជេកនឹងក៏បានទៅដល់ទីនោះតែម្ដងហើយនៅពេលដែលវាបានសួររកអេលីសាបេតជេកនឹងក៏បានប្រាប់ទៅវិញថានាងមិនអីនោះទេហើយនាងជារៀបការជាមួយនឹង Norrington ហើយកុំគិតឆ្ងានពេកក្មួយប្រុសបន្ទាប់មកនៅពេលដែលប្រូបាភាសាប្រុងសម្លាប់វាដើម្បីបូជាបងជេកនឹងក៏បានហាមឃាត់និងបានប្រាប់ថាទាហានរបស់ Norrington នៅខាងក្រៅថែមទៀតផងបន្ទាប់មកជេកនឹងក៏បានប្រាប់អំពីគម្រោងការមួយទៅកាន់ប្រូបាភាសាដើម្បីធ្វើការសហការគ្នាជាមួយនឹងគេដោយគេបានឲ្យកងនាវិករបស់ប្រូបាភាសានឹងទៅសម្លាប់ទាហាននៅខាងក្រៅហើយកុំឲ្យសម្លាប់វាលអីដើម្បីដឹកនាំកូនចៅទៅប្លន់សំពៅទាហានរបស់ Norrington ប៉ុន្តែបើសិនជាពួកគេសម្លាប់វាលនៅពេលនេះនៅពេលដែលពួកគេបានខ្លាយទៅជាមនុស្សគឺមិនអាចយកឈ្នះទាហានរបស់ Norrington បាននោះទេហើយនៅពេលដែលពួកគេកំពុងតែនិយាយគ្នានោះជេកនឹងក៏បាននិយាយផងយកដៃគេទៅរាប់ចំនួនមាសនៅទីនោះផងដែរលុះនៅពេលដែលប្រូបាភាសាបានយល់ព្រមហើយក្រុមរបស់ប្រូបាភាសានឹងក៏បានដើរទៅខាងក្រោមទឹកដើម្បីទៅរកទាហានរបស់ Norringtonរីឯរ៉ាខេធីហើយនិងភេថលនឹងក៏បានបន្លំខ្លួនធ្វើជាអ្នកលក់ម៉ាំបាំងឆាតដើម្បីកុំឲ្យត្រូវពលឺថ្ងៃអញ្ចឹងទៅបន្ទាប់មកឪពុករបស់អេលីសាបេតនឹងក៏បានទៅរកអេលីសាបេតស្រាប់តែក៏បានឃើញថានាងបានរត់ចេញពីបន្ទប់បាត់ទៅហើយស្របពេលនោះក្រុមរបស់ប្រូបាភាសានឹងក៏បានទៅសម្លាប់ទាហានរបស់ Norrington ពីម្នាក់ទៅម្នាក់រីឯជេកបន្តិចក្រោយមកគេនឹងក៏បានទៅដណ្ដើមយកកំបិតពីកូនចៅរបស់ប្រូបាភាសាហើយក៏បានបោះឲ្យវាទៅកាន់វានឹងបាននាំគ្នាប្រយុទ្ធគ្នាជាមួយនឹងប្រូបាភាសាតែម្ដងបន្ទាប់មកនៅពេលដែលអេលីសាបេតបានគេចខ្លួនចេញពីទីនោះស្រាប់តែកូនស្វាខ្មោចនឹងក៏បានមកតោងនាងទៅបានជានាងនឹងដេញវាទម្លាក់ទឹកតែម្ដងបន្ទាប់មកនាងនឹងក៏បានបញ្ឆោតចោលសមុទ្រចេញពីកន្លែងឃុំឃាំងហើយនាងក៏បានទៅដោះលែងសហជីវិតរបស់នាងបន្តទៀតបានសម្រេចរីឯទាហាននៅពេលដែលបានឃើញចោលសមុទ្រកំពុងតែប្លន់សំពៅរបស់ពួកគេហើយគេនឹងក៏បានជិះទូកត្រឡប់ទៅជួយវិញបន្ទាប់មកនៅពេលដែលជេកកំពុងប្រយុទ្ធគ្នាជាមួយនឹងប្រូបាភាសានឹងក៏បានចិត្តដែរចាក់ទៅកាន់ជេកមួយដែរប៉ុន្តែនៅពេលនោះជេកនឹងបែរជាមិនស្លាប់ដោយសារតែជេកនឹងគាត់ត្រូវបណ្ដាសាដូចគ្នាបន្ទាប់ពីគាត់នឹងបានយកមាសនៅទីនោះបន្ទាប់មកពួកគេនឹងក៏បានប្រយុទ្ធគ្នាបន្តទៀតលុះនៅពេលដែលអេលីសាបេតបានដោះលែងកូនគូលីរបស់ជេកមកវិញហើយនៅពេលដែលអេលីសាបេតបានហៅពួកគេត្រឡប់ទៅជួយជេកវិញពួកគេបែរជាមិនទៅជួយនោះទេព្រោះពួកគេគិតថាជេកនឹងគឺមានសំពៅ Black Pearl សម្រាប់ខ្លួនឯងទៅហើយ
ហើយចំណែកពួកគេហ្នឹងគឺនៅសល់បងធនាគារនៅពេញផ្ទះនៅពេលដែលបានឃើញបែបនេះហើយអេលីសាបេតហ្នឹងក៏បានសម្រេចចិត្តជិះទូកទៅជួយឲ្យខ្លួនឯងតែម្ដង បន្ទាប់មកនៅពេលដែល Elizabeth បានទៅជួយ Will បានសម្រេចហើយពួកគេនឹងក៏បានប្រយុទ្ធគ្នាជាមួយនឹងចៅសម្បត្តិបន្តទៀតនិងបានដាក់ក្របបែកកំទេចពួកគេថែមទៀតផងបន្តិចក្រោយមកនៅពេលដែលប្រូបាភាសាប្រងបាញ់សម្លាប់ទៅកាន់ Elizabeth ទៅហើយ Jane ក៏បានបាញ់ប្រូមុនដំបូងឡើយប្រូបាភាសានឹងគិតថាគាត់នឹងគឺមិនអាចស្លាប់នោះទេប៉ុន្តែការពិត Will នឹងបានយកឈៀវរបស់គេទៅបូជានៅមុននោះទើបបានជាប្រូបាភាសានឹងបានខ្លាយទៅជាមនុស្សដែលអាចស្លាប់បានដាច់ខ្យល់អេបាត់ទៅរីឯក្រុមចៅសមុទ្រនឹងក៏បានខ្លាយទៅជាមនុស្សផងដែរនឹងត្រូវបានទៅហ៊ានចាប់ពួកគេទាំងអស់បន្ទាប់មកនៅពេលដែលពួកគេបានទទួលជ័យជំនះហើយ Jane នឹងក៏បានទៅប្រមូលមាសប្រាក់រីឯ Will នឹងក៏បានដឹងថា Elizabeth នឹងបានសន្យាជាមួយនឹង Norrington ទៅហើយថានឹងរៀបការជាមួយនឹងគ្នាលុះនៅពេលដែលពួកគេបានត្រឡប់ទៅវិញពួកគេនឹងក៏បានយកជ័យទៅចោលព្យួរនៅមុខប្រជាជនដើម្បីត្រៀមកាត់ទោសលុះនៅពេលដែលពួកគេប្រុងសម្លាប់ Jake ពេលនោះក៏មានសត្វស្អីជាច្រើនបានហោះមកទីនោះរីឯ Will នឹងក៏បានទៅនិយាយពាក្យចុងក្រោយទៅកាន់ Elizabeth ថាគេស្រឡាញ់នាងអីចឹងទៅនៅមុនពេលដែលគេទៅជួយ Jake បន្ទាប់មក Elizabeth នឹងក៏បានធ្វើជាសន្លប់ដើម្បីឲ្យគ្រប់គ្នានឹងចាប់អារម្មណ៍ទៅលើនាងរីឯ Will នឹងក៏បានគប់កំបិតទៅក្រោមជើងរបស់ Jake ដើម្បីឲ្យគាត់ជន់និងបានផ្ដាច់ចំណង Jake បានសម្រេចបន្ទាប់មកនៅពេលដែលពួកគេបានគេចខ្លួនចេញពីទីនោះបន្តទៀតពួកគេបែរជាត្រូវបានទាហានចាប់ខ្លួនបានដដែលពេលនោះ Will នឹងក៏បានព្យាយាមនិយាយអំពី Jake ដែលជាមនុស្សល្អរីឯ Elizabeth នឹងក៏បានទៅជួយការពារផងដែរនៅពេលដែលបានឃើញបែបនេះហើយឪពុករបស់ Elizabeth នឹងក៏បានសម្រេចចិត្តឲ្យពួកគេទម្លាក់អាវុធចូលរីឯ Norrington នឹងក៏បានដឹងថា Elizabeth នាងក៏បានស្រឡាញ់ Jake ដូចគ្នារីឯ Jake នឹងក៏បាននិយាយអរគុណទៅកាន់ឪពុករបស់ Elizabeth ហើយក៏បាននិយាយទៅកាន់ Elizabeth ថាពួកគេនឹងគឺមិនអាចធ្វើការសហការជាមួយនឹងគ្នាបានបន្តទៀតនោះទេបន្ទាប់ពីបាននិយាយហើយ Jake នឹងក៏បានលោតចូលទៅខាងក្រោមតែម្ដងរីឯនាងវឹករបស់គាត់នឹងក៏បានបើកសភៅ Black Pearl មកទទួលគាត់ចេញពីទីនោះចំណែកឯ Norrington នឹងក៏មិនបានឲ្យទាហានរបស់គេដេញតាមផងដែរនឹងបានសម្រេចចិត្តបកគោល Elizabeth ទៅកាន់ Will មើលថែតែម្ដងស្គរពេលនោះ Jake នឹងក៏បានឡើងទៅលើសភៅរបស់គេហើយនាងវឹករបស់គេនឹងក៏បានមកចាំទទួលគេយ៉ាងកក់ក្ដៅដោយមាន Anna Maria នឹងក៏បានប្រកាសថាសំពៅ Black Pearl នេះជារបស់ Jake ឯងហើយបន្ទាប់ពីបានសំពៅរបស់គេមកវិញ Jake នឹងមានការសប្បាយអរជាខ្លាំងហើយសាច់រឿង Pirate of the Caribbean វគ្គទី1នឹងក៏បញ្ចប់តែប៉ុណ្្នឹងឯងរងចាំជួបគ្នានៅវគ្គទី2បន្តទៀតហ្នឹងហើយអរគុណអ្នកនរគ្នាសម្រាប់ការតាមដានស្ដាប់ការសម្ដែងរឿងរបស់ខ្ញុំនឹងតាំងពីដើមរហូតដល់ចប់បើសិនជាអ្នកនរគ្នាពេញចិត្តនៅវីដេអូមួយហ្នឹងសូមកុំភ្លេចចុច Subscribe និងដាក់រូបកណ្ដឹងខ្ញុំនឹងមកជួបអ្នកនរគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាបាយបាយ